Chỉ cách bên top sông Sva cùng nâng cửa rụp anh chơi anh viên khâm anh trong cửa rõi cư lục ốc nhà với trẻ mặt đất cụt mênh lý đại lục chia ạ kẹn dụng râm hôn mênh lý chơi cụt phần education. Họ đó nhóm chô liệt luôn vì khối này tại khi vô có khá hán nhóm chô mà mộng tịch mình. Và mơ nhóm xong mà có môi bó màu mộc lăng và là chạm tích mình. Bà xong làm tích miền bồn bồn bong bong bao màn này thì họ sắp nhóm sông lực đáy, ở trên đài nữa bạn, ok, khang YCC Angkor YCC kể xa hai khi mà rồi chín năm, cùng bảy chín năm cho phần ấy, kể tại nhà hai khi mà từ chui này nom mồi mồi mò bị tạm khẹt, hai phía trên nhóm khơi nhà tạ sinh nhàn mà không ai riêng việc sao chỉ là như mùi, chẳng chỉ ca repetitive cái chuỗi chính nhé. Chỉ cả năm nhanh nhọc cho chuột nâng co sẽ ca dương mình ai phải màn. Chân mình đã chạy cái tàn dây tha. Và đã thôi nhập bê dương chanh dương này khá cho mình đang tha. Chỉ vượt dương bất chía tờ ca chọn chăm mẹn. Chân nhóm khinh phía chân là đậm nẹ. Chân tích nhá không bằng bốn nẹ đây. Bê dương chạp đây còn đom đón. Có tàn ta ao anh chê. Chạp anh chê. Bà. Hai bà con có xong thọ với quả chua chất là thơ như chê, bà. Nhưng chân anh sẽ sử nhà cái inferior, sử nhà bạc sử bạc. Hay, chúng nó đi mùi, ông mê nà phép dương phổ dương miên vọc và thó mùi, ta khơi nhà anh thông, cứ thở ta khai. Bà khơi nhà anh thông miên tu rì ti bì mốc ai đom tích, thở dương phay, miên ốc nhà ai đom tích, thở dương ruồng. Bà hãy ta miên khó khăn là ai đom ốc nhà vì chạm bằng đất tiết. Lên trong chua bà đòi. Bà. Chúng ta hãy cứ mua thể đăng tham mà nuôi dưỡng cà lăng á. Miền đầy dưỡng ạ sầm nắng á. Miền đầy nạc là phô ập nữa miền đầy. Đất đầy đến khi đầm bây ở pra, pra cổ bập hết. Hay pra đầm bây chốt chay chiên kế cứ chạp đầy. Hay ca chạp đầy. Nhưng bởi riêng chiên đập cho nam chiên ấy. Cứ chạp ở sụp. Ná, chứ phải đầy dưỡng chạp ở sụp. Chạp bập, chạp bạch ở mòm. Lẹ ở lư. Lư ấy mớ sắp sẽ đông hơn ai mớ lư ấy bà lư ấy bà chân chắp ở súp cho bạch ở móm ở lẹ ở lư mày ní bị chết hả mùi pro khla hán mừng mắt mọt chót mu mút mặt cha cá tục chật mán tầm nang ở cầm hún chia CEO CFO COO nâng à nà cốt đo mà hà xà con tay con tay phía trang có ọt chạm chân tê có chỗ chất ở chạm chê hỡi bạc sạch bạc on chào mà xin ra cái thà bì xa xăm mà nhá bà mình ai chậm nà ngay cầm hôn nhóm bàn tê tự nâng kê vay lúc hay kì thơ bà bây chân khôi chung mô cầm hôn bà chân mùi tiếp phong nái có chỗ chất ở bê xong thọt lô cú xong thọt mùi mà anh ấy kia hỏi ta inferior na, personality tranh priêu kê cung na, buộc bà bà na tiêu bà bà na dơ ở đây ta xông lùi kê chai thế hãy bà dương xông ca nghe thơ có kê ôi lùi dương chung ca cao mà tệ phò là na phong dương pra ca nghe khuôn bà đàm mán bà dương tiên đối chứ này hơi cung môi tiết ôn tiệm xế bây giờ hoàn hay là ọc rùm, là hồ sĩ thông đồng. Áo ta thoát cho mỗi bò tế, ăn vắt, cười khổ một kênh chè. Bà xin chỉ mất phép bóng ôn với thơ cho. Bần tay cho mỗi khẳng krau chìa plâu cá, hàm. Và chạy thà là ớt ní nâu khả mình. Kì ở đây thương chân tế. Ná, bà xin chỉ là ai chồng cười cho. Bà xin chỉ là tặng ọc nít chìa professional. Hốt mong côi nâng cao ní, lầm mía ní, vì chạy thay dưỡng anh professor bên tay nâng cồn khám mình. Hai không chẳng nào nâng ọt nó cứ nặng mà nữ đại kê bà. Rồi chứ nè, cũng đặc luôn. Nè, cũng đặc luôn là hốt to tế kê chọn. Các ba dưỡng cụ nâng nâng lơ cò. Rồi chứ nè, hai cũng rò kê chọn bàn, lơ lên để dưỡng ai kê chọn. Rồi chứ nè, thơ mà nụ, ai mến à tạ xin nhán khuôn ai, ọc con chẳng khám mưa ná. Thơm nó gọi mình tạ sĩ nhàn lúc này phía trơn sầm khăn bằng phốt cứ bê chô hay bê chảnh.
េលចូលមានតែពេលយើងជួបគេពេលយើងណែនាំខ្លួនពេលយើងចាប់ដើមស្គាល់គេត្រូវដឹងថាមិនស្គាល់ក៏ដោយស្គាល់ក៏ដោយមើលមនុស្សក្នុងផ្លូវល្អហើយកុំកំរនៅសេចក្តីស្រឡាញ់ឲ្យគេភាពស្រស់ប្រិមប្រិយប្រជាប្រិយភាពវា radiate ណា energy potential វាជាអត្តពលកម្លាំងកាយសម្បទានទៅឲ្យគេឲ្យគេមានទឹកដមមានសេចក្តីកក់ក្តៅមានអារម្មណ៍ថាចង់តែពឹងស្មាលើគេលក់ស្រួលវាធ្វើយើងជាបុគ្គលម្នាក់ហ្នឹងបុគ្គលម្នាក់ហ្នឹងគេធ្វើឲ្យគេមើលមកយើងជាអាណាព្យាបាលហើយធ្វើឲ្យគេគោរពធ្វើឲ្យគេចូលចិត្តចូលគេហៅអញ្ជើញហើយមានវត្តមានពី1ទៅ1 2ទៅ3 3ទៅ4គេហៅថាតក់តក់ពេញបំពង់តិចតិចក៏បំផ្លាញអស់ដែររៀនសន្សំ credit ណាបាទអញ្ចឹងគេថា credit ណា on គេហៅ respect is earned ការគោរពយើងត្រូវតែ earn credit យើងត្រូវតែ build បើយើងអត់ build credit bad credit នៅស្រុកគេគឺ homeless អត់តែខូច credit មួយហៅការធ្វើគេលែងយកចឹងធ្វើអីក៏ដោយសន្សំសេចក្តីគោរពហើយកសាងសេចក្តីទុកចិត្តអានឹងសំខាន់ណាស់ build ណាដូច្នេះហើយ topic និយាយលើកណាក៏ដោយហាក់បីដូចជារឿងច្រើនណាស់ប៉ុន្តែពេលវេលាតិចហើយការនិយាយខ្ញុំចេះតែនិយាយថាអេះមិនចំលមាស់ប៉ុន្តែឥឡូវមុននឹងបន្តដើម្បីអេះចំលមាស់បន្តិចខ្ញុំក៏ប្រាប់តិចតួចសិនថាខ្ញុំមកពីអាមេរិកខ្ញុំចេញពីអាមេរិកតាំងពីខ្មែរក្រហមធ្លាក់មកអាលំទៅ79បាទហើយក៏ធ្លាក់ខ្ញុំដងរែកម្ដងឆ្នាំ79កូនកូនខ្មែរយើងភ្លេចអស់ហើយជំនាន់ជូចត់គេហៅថាពលពតទី2វេទនីខ្ទុះមានស្លាប់ចង់អស់ហើយណាអញ្ចឹងខ្ញុំទៅហើយមកមកទៅម្ដងទៀតហើយដល់ពេលចេញទៅផ្លាក់ដុំតំរែកហ្នឹងឆ្នាំហ្នឹងហើយត្រឡប់ម្ដងទៀតទៅមកទៅដល់អាមេរិកនាំទៅដល់ខែ4អាយុមើល5ដល់10ឆ្នាំគត់ព្រោះខ្ញុំកាត់ខែ4 69អញ្ចឹងអាយុ5ដល់ឆ្នាំចាប់ដើមដាក់ទី8អត់ចេះអីទេមិនដែលស្គាល់រៀនសូត្រមិនខ្មិចមិនដែលស្គាល់កខមិនខ្មិចរៀនតាំងពីឆ្នាំ75ពូអាយុ6ឆ្នាំបានដាក់មតីអញ្ចឹងអត់បានរៀនដល់ពេលទៅដល់សុកេដោយលោកគ្រូសំគ្រូសាងគាត់និយាយអញ្ចឹងពិបាកណាស់វេទនាអញ្ចឹងយើងត្រូវតែខំខំរហូតតើតរៀនបានគេថាមិនងាយបានចូលសាលាបើកលីទេសាលាហ្នឹងគឺសាលាដែលបណ្ដោះអ្នកដឹកនាំលើលោកចង់ទាំងអស់ចេញពីសាលាហ្នឹងឲ្យទៅចេញសាលាហ្នឹងសិតតរដ្ឋមន្ត្រីវិធានីធិបតីហើយសាលាហ្នឹងគឺអ្នកគេហៅថាសាលាបង្កើតច្បាប់លើលោកមានរឿងអីគេបដកម្មកសាងបរិញ្ញច្បាប់អីទាំងអស់ចេញពីខាងហ្នឹងអញ្ចឹងអត់មានគេរៀនចប់ទេប៉ុន្តែធ្វើម៉េចបានបានជាបុគ្គលតើគេហៅថាមានមនសិការមកគេហៅមហិច្ឆតាខ្ពស់សលឹងដូចគេកញ្ចក់អញ្ចឹងដាក់អញ្ចឹងមកចំថ្ងៃឲ្យចេះមកក្តៅរហូតតធ្លីឆេះក្រដាស់ហ្នឹង focus ជីវិតនីមួយៗយើងត្រូវ focus ដោតឲ្យខ្លាំងបើយើងចង់បានអីធ្វើបើសិនដួលហើយងើបហើយកលិតដៃជើងឈាមហើយបាក់ជើងជើងក៏ត្រូវតែវាទៅទៀតមិនដែលប្រាជ័យណាគេហៅថា persistent define yourself ជាមនុស្ស persistent define yourself ថាយើងជាមនុស្សដែលអាចធ្វើរួចដែលអាចទៅកើតអញ្ចឹងនៅសាលាហ្នឹងចិត្តប្រហែល4 10ឆ្នាំហើយអត់ដែលមានណាបានទៅឯសាលាខ្ញុំធំជាងគេនៅក្នុងកាលីហ្វ័រញ៉ាសិស្សគេហៅសិស្សរដ្ឋច្រើនជាងគេ 5-6000 អត់ដែលមានសិស្សមានចំនួនខ្ញុំមានសិស្ស2នាក់គាត់ជនជាតិគេមួយខ្ញុំមួយបានទៅហើយសាលាហ្នឹងតើតែ1000លេខបន្ទុគេថា1600 SAT score 1400 1500បានទៅខ្ញុំបានទៅ820ទេតិចជាងគេបំផុតប៉ុន្តែក្នុង820ហ្នឹង800 790ក្នុងលើ800ខ្ញុំបានចង់ពេញ 100% ខាងកំណត់វិជាជួយបានប៉ុណ្ណឹងអញ្ចឹងមិញក៏ដាក់កំណត់វិជាមកខ្ញុំមានអារម្មណ៍ថារំភើបហើយសូមបកប្រែថាថែមតិចនិយាយថាធ្វើការ8ម៉ោងប៉ុន្តែលើសតែតិចទេលើសនេះធ្វើថាមួយថ្ងៃយើងធ្វើការតែ1ម៉ោងលើសតែប្រមាណសេកុងទេ2សេកុងទេឧទាហរណ៍អញ្ចឹងចុះប៉ុន្តែអាតក់តក់ហ្នឹងលទ្ធផលចុងក្រោយហ៎វាសាហាវខុសគ្នាចូលចិត្តប្រហែល30-40ដងអញ្ចឹងគេហៅថាកុំមើលស្រាលនៃការតស៊ូហ្នឹងហើយព្រោះអានតិចតិចវាពេញបំពង់ប៉ុន្តែអាតក់តក់ហ្នឹងក៏វាហៀរអស់ដែរបើយើងអត់សំអញ្ចឹងណាអញ្ចឹង
បើយើងគិតទៅការរៀនសូត្ររបស់ខ្ញុំមកជីវិតខ្ញុំគឺមានតែរៀនហើយស្រុកគេគ្មានមកអាកាសស្ដាប់សុខាសាលាមានអាកាសអីអត់មានទេរៀនអញ្ចឹងរៀនធ្វើម៉េចរៀនដល់ហុករហូតគេហៅថាអាមោករៀនរហូតគេហៅថាមនុស្សបាទមនុស្សមិនកើតអានេះគិតតែងប់អត់ចេះដើរលេចេញអត់ខ្វល់ Don't care what people say ដូចគាត់និយាយ do what you can do and do it bestខំប៉ុណ្្នឹងបានហើយហើយអានឹងគេហៅថាសន្សំទ្រព្យពេលយើងដឹងក្តីអាកោសិកាដែលយើងបានអានបានឃើញបានមើលចូលរៀនហ្នឹងវាអត់ទៅណាទេចាំមកថាមនុស្សបើសម័យយល់សពមិនមែនរបស់ថ្មីទេតាម4ពេទ្យដែលខ្ញុំជាពេទ្យគឺរបស់ដែលយើងឆ្លងកាត់តាំងពីក្នុងកក្នុងបៃតាអមេដាម្លេះណាបាទអញ្ចឹងយើងចងចាំអញ្ចឹងការ focus ការតស៊ូហ្នឹងយើងចង់បានអីខ្ញុំចង់ទៅសាលានឹងងប់រស់ធ្វើម៉េចក៏ខ្ញុំទៅទៅអញ្ចឹងមានវិធីអីទេ community work volunteer to the ring and then ធ្វើ all kind of thing that extraordinary ដែលមើលទៅមិនយល់មិនបានសូម្បីតែបន្ទុកនឹងវាអន់ជាងគេក្នុងប្រវត្តិសាស្ត្រ Berkeley ក៏ដោយប៉ុន្តែមិនយល់មិនបាន you have to push like that អញ្ចឹងចេញមកខ្ញុំទៅប៉ែតរៀន8គឺមហាវេទនាប៉ុន្តែខ្ញុំថាខ្ញុំងប់រួចតែទៅធ្វើ8ពីព្រោះឆ្លងកាត់វេទនាដឹងថាត្រូវការ8មែនរៀនតតបានដាក់ដំងជួរបានចេញមកវិញខ្ញុំថាខ្ញុំត្រូវតែធ្វើសាស្ត្រាចារ្យព្រោះបង្រៀន8គឺសំខាន់ណាស់ធ្វើនេះចេះទៀតចេញមកខ្ញុំបរៀនជាគ្រូ8ខាងវះកាត់សពហើយនឹងវិជាជីវៈនឹង biology សុខភាពសាធារណៈអស់រយៈពេល3ឆ្នាំកន្លះហើយខ្ញុំថាមកធ្វើជា8ស្ម័គ្រចិត្តពីពោះពេទ្យស្ម័គ្រចិត្តខ្ញុំបានជួយជាតិវិញកសាងគ្រាន់តែបើកកសែតមកគេរោពេទ្យស្ម័គ្រចិត្តហើយបើចេះភាសាខ្មែរ is a plus ដូច្នេះហើយបើយើងទីង positive យើង try hard the more you work the luckier you seem to have the more luck you seem to have មិនមែន luck មកយើងទេបើថាយើងខំខំទៅអាចវាចេះចែកដល់វាមកអីមានតែការខំច្រើនចេះច្រើនយល់ច្រើនបានជួបច្រើនអញ្ចឹងរហូតដល់ចេញទៅពីពេទ្យហើយបើក clinic ក៏បើកសាលាតាំងពីជួអគារ2ល្វែងក្នុងរយៈពេលឥឡូវ11ឆ្នាំយើងបានអគារទាំងអស់សុំទោសយើងបានអគារទាំងអស់នេះបាទបានអគារទាំងអស់នេះកំពុងតែសាងសង់6ទៀត22ជាន់2ហើយនឹង7 10ជាន់1ហើយនឹង6ជាន់1ហើយនឹង2ជាន់1ចឹងកំពុងតែសង់ប្រមាណ6 7អគារទៀតតាគ្រប់ទេអត់គ្រប់ទេសិស្សរងចាំចឹងបញ្ជាក់ថាក្នុងពេលដ៏ខ្លីបំផុតបើសលៀងឲ្យមុតដើម្បីចាក់ឲ្យធ្លាយវាយឲ្យបែកចឹងធ្វើម៉េចដើម្បីធ្វើមនុស្សមួយសលៀងឲ្យមុតចាក់ឲ្យធ្លាយវាយបែកអស់លោកអ្នកគុំវង្វេងនៅក្នុង crowd គុំ lost don't be lost in the crowdBecause when you're lost in a crowd, you will not be able to produce something like this. This is company that you mean. That means chen bay sa pi sa kha, mean sala bay sa kha, mean mat the knong sala pom bay, mean por, mean research to online, mean land the chin chun, pad sub bay land, hay nang bun na kia, cafe pom pel na, pad kapong song hay tang oh ni, ma.micro rhythmopoa មានថ្មីថ្មីដែលយើងបានស្ដាប់លឺល្បី is a love hate business បាទអញ្ចឹងយើងមិនអាចធ្វើទៅរួចទេបើ you're not focus ហើយបើយើងលើតែតែវែងហើយគេហៅថា always influenced by force don't let yourself be influenced by force let you influence the force មានន័យថាត្រូវតែយកចិត្តទុកដាក់ have goal have dreamWhat you want to do, pursue it. អញ្ចឹងសូមបីតាគេចេះស្គរគេរួមថងបាសគេជប់លៀងគេចូលសង់ថ្មង blue ចាស្ក្លៃណាក៏ដោយខ្ញុំអត់ខ្វល់ទេអាហ្នឹងគេបានឆ្លងកាត់ហើយខ្ញុំមិនតាន់ទេព្រោះខ្ញុំពេលវេលាមិនតាន់ដល់ខ្ញុំនៅរៀនសិនខ្ញុំមកអានសិនខ្ញុំនៅធ្វើមេរៀនសិនខ្ញុំនៅការខិតខំតស៊ូហើយធ្វើការដើម្បីឲ្យយល់ពីសង្គមការងារសិនដើម្បីមកយកលុយចិញ្ចឹមខ្លួនសិនទាំងអស់ដែលយើងធ្វើនេះថ្ងៃក្រោយយើងអាចសប្បាយលើកគេ100ដងប៉ុន្តែបើយើងសប្បាយឥឡូវ
យើងអត់មានពេលសាំគ្រឹះយើងអត់មានពេលសាំដើមឈើយើងឲ្យរឹសនឹងវាបុកដល់ក្បាលប្រែដែលខ្យល់មកអត់រលំបានណាបាទដូច្នេះហើយបងប្អូនទាំងអស់គ្នាឥឡូវអត់ដាំដើមឈើឲ្យដោះឫសដល់ក្បាលប្រែទេស្មាតោសគាត់គ្រាន់តែផ្សាំដកសាំដកហើយសាលបងសាលបងងាប់ឫសទុនខ្លួនស្វិតស្លឹកចុងក្រោយអង្គុយមើលលទ្ធផលយើងអស់សង្ឃឹមដូច្នេះកុំខ្វាកកុំតក់កហល់កុំស្លន់ស្លោហើយកុំរំវែងនៅក្នុងទឹះដៅបំផុសបំផលដែលយើងឃើញឆ្វេងគឿនស្តាំអីពេលវេលាយើងនៅច្រើនណាស់ខ្ញុំចាប់ផ្ដើមតំណពេលខ្ញុំចប់អស់គឺ37ឆ្នាំគេតំតាន់តាពកដាយុទេនៅស្រុកអាមេរិកពកដាយុដល់តា55ដូច្នេះហើយយើងតំមកខ្លះ20ថាខ្ញុំចង់យ៉ាង entrepreneur សួរតាបញ្ញាបត្រចប់នៅអត់ខ្ញុំតំ21ជា master ខាងរៀបចំស្អីសិក្ខាសាលាអីសួរថារៀនចប់នៅមិនទាន់រៀនចប់មិនទាន់ចេះធ្វើអីមិនទាន់យល់ពិសោធន៍មិនទាន់បានអានសិភៅយល់អំពីបលំលោកស្នេហាកលិកលក្ខកលុកអីទាំងអស់អត់ទាន់យល់ទេប៉ុន្តែចង់ធ្វើដឹកនាំគេឡើងក្រិនឡើងទូចឡើងខ្សោះក៏ពេះឡើងក្រៀមរៀនឡើងអត់ចេះចង់ក្រោយស្គាល់គេគ្រប់គ្នាប៉ុន្តែហូតចោលសុខបាត់ដោយសារខ្មាស់គេសញ្ញាបត្រមួយអត់មាននឹងដៃដល់ពេលអញ្ចឹងបើសិនតែខ្លះមានវិញមានអារម្មណ៍ថាខ្សោះអស់កម្លាំងមកហើយដល់ពេលចប់ហើយចង់ក្រោយទៅតអោនក្បាលឃើញបរទេសសំទោសអាឡិចសាន់ដ្រា again មែនយើងមើងងាយបរទេសនៅតឲ្យគេជន់នៅតបាក់សមានហើយដល់ហើយយើងមិនរៀនឲ្យទលំទលាយរៀនឲ្យយល់រៀនឲ្យចេះមើលឲ្យឃើញស្ដាប់ឲ្យឮហើយពិចារណាឲ្យស៊ីជម្រៅជាកត្តាដែលធ្វើឲ្យយើងជាមនុស្សពោពេញដោយសុភវិនិច្ឆ័យទស្សនវិស័យខ្ពស់ពុញនិយមនៅគេហៅថា common sense កូនខ្មែរយើងទៅកន្លែងណាក៏ដោយអត់មានអា common sense ហ្នឹងទេ common sense ហ្នឹងធ្វើឲ្យយើងយល់ធ្វើយើងលេងសើចធ្វើយើងនិយាយធ្វើយើងឆ្លងឆ្លើយធ្វើយើងនិយាយនយោបាយសេដ្ឋកិច្ច GDP ប្រទេសនេះប្រទេសនោះ what's going on that's because everything you read you go through in your Korsaka ហ្នឹងអត់ទៅណាទេចុះបើយើងកន្លែងទៅហត់ទៅហត់ឡើងលេលាលេលាខ្ញុំតែនិយាយថាហត់ស្មាតោសដូចស្កាយហត់ជាទឹកមាត់ចឹងដល់វាចង់ក្រោយអត់មានអីទាំងអស់ពិតជាអភ័ព្វចំពោះកូនខ្មែរមួយចំនួនធ្វើបើប៉ុណ្្នឹងហើយនៅតែអត់ទាន់ចេះនៅតែអត់មានការងារធ្វើហើយនៅតែកាន់ខួរក្បាលកញ្ញាញ់ខ្លួនដែលមិនអាចលូតលាស់បានដូច្នេះព្យាយាមណាកុំប្រឹងហើយកុំ feel pressure ខ្លាំងពេកដែលថាម្នាក់ម្នាក់មានអារម្មណ៍ថាខ្ញុំត្រូវធ្វើអីមួយខ្ញុំត្រូវជោគជ័យមួយខ្ញុំត្រូវ no តក់តក់ពេញបំពង់សាំរៀនអានធ្វើហើយយកពិសោធន៍កុំហក់លោតកុំផ្លូវកាត់ព្រោះផ្លូវកាត់នេះហើយធ្វើឲ្យកូនខ្មែរយើងសិតតែដូចស្វាយខ្ចីបេះយកមកបន្ទុំហើយ feel fit in no sometimes you don't need successful people usually are introvert introvert គឺអៀនមិនសូវចេះមាត់កហើយមិនសូវចង់ដឹងឮគេហើយមិនសូវវោហាមិនសូវដើរមនុស្សអួតអាងអីទេ just be yourself and day មកដុំប៉ូលីឡើងឲ្យលោងហុកឡើងស្អាតដល់ពេលគេជ្រួលសបបទៅហ្នឹងគាត់ដាមអឹមអឹមអៀនអញ្ចឹងគេដាក់មកលើទឹកអូ my goodness អស្ចារ្យមែនតោះតែអញ្ចឹងណាអញ្ចឹង you don't need to feel influenced by someone you don't need to feel like you have to fit in យើងមិនបាច់ទេហើយក៏យើងមិនបាច់ចង់ថា I have to be part of this group if I don't come I might not meet someone I might you could do that only if you have something already that is a vote នៅនឹងដៃគេថាអាវុធដែលយើងសលៀងអាមុតចាក់ធ្លីវាយអាបាយអញ្ចឹងណាគឺចំណេះដឹងចំណេះធ្វើហ្នឹងហើយយើងអត់មានហងអត់មានផ្លូវកាត់ណាអញ្ចឹងបើសិនជួនកាយើងជាមនុស្សបានរៀនជ្រៅជ្រះហើយមាន pressure ល្អហើយព្រោះ pressure វា challenge យើងឲ្យយើងទៅមុខទៀតហើយវាធ្វើឲ្យយើងនេះណាទៅជាមនុស្សអស្ចារ្យជាងមុនធ្វើអីល្អជាងមុនហើយម្យ៉ាងទៀតផងដែរបើសិនយើងអត់ចេះធ្វើទេ pressure ហ្នឹងធ្វើឲ្យយើងខំមកបងលុយអស់លុយធ្វើយើងមកអង្គុយស្ដាប់ដែលថាអាចចំណាយតែលេងមួយប្អូននេះតិចតិចតែភ្លេចឆ្នាំមួយឆ្នាំទៀតក៏លេងលេងមួយយើងឯងធំហ្នឹងគេហើយអត់ទៅផ្ទះតែលេងសួរសុខទុក្ខម្ដាយកំពុងឈឺបន្តិចទៀតដល់ភ្លេចស្មាតោក៏ចាក់ចេញពីលើលោកទៅសម្រាប់មានអារម្មណ៍ថាចំណេះក៏អត់មិត្តមែនតែនក៏អត់បងប្អូនក៏អត់ម្ដាយក៏ទៅបាត់ដូច្នេះ how you do something against your conscience
ដូច្នេះគុំឲ្យធ្វើអញ្ចឹងណាហើយធ្វើឲ្យយើង end up hanging in the wrong crowd ដើម្បី to fit in you don't need to do that be who you are ណាបាទហើយអានេះអូខេអត់សំខាន់ប្រមាណទេដូច្នេះយើងត្រូវសួរខ្លួនយើងជានិច្ចនេះ grammar ខុសណា who you are what you do and how important you are បងប្អូនទាំងអស់នេះសួរសួរខ្លួនយើងជាណានាគេក្មួយភាគច្រើននៅក្នុងនេះមិនទាន់គេហៅថាពេញយុវយុសពីអាយុ15ទៅដល់35ឡើយទេអត់ទាន់ទេហើយនឹងគេហៅថានៅយុវជនណាបាទអត់ទាន់ផុតឡើយទេអញ្ចឹងនៅក្មេងណាណាត្រូវតែសួរខ្លួនយើងតើ who you are បច្ចុប្បន្នភាពភាគច្រើនត្រូវសួរថាខ្ញុំជានិស្សិតទេខ្ញុំកំពុងធ្វើការឲ្យគេទេណាហើយខ្ញុំកំពុងតែបន្តរៀនទេឥឡូវសួរអាយុប្រហែលដល់8ដប I'm a young entrepreneur with CEO card office don't know where ហើយនឹងដើរទៅប្រជុំជួបគេហើយខាតគ្រោគ្នាហើយទៅផ្ទះវិញអង្គុយតោចិនអង្គុយស្ងល់អានឹងមិនទេនេះខ្លួនឯងកពោសង្គមកពោក្រុមគ្រួសារកពោហើយលុយយកទៅវិយោបំផ្លាញខ្សែទុនអស់ចំណេះដឹងអត់វិយោទេរៀនចប់អត់ទៅធ្វើការយកពិសោធន៍សិនទេដើម្បីយល់អំពីសង្គមការងារថៅកែកាចកៅកែល្អការងារពិបាកគូតប្រជែងវាយប្រហាកັບចាក់ពីក្រោយ back stepping ទាំងអស់យើងអត់យល់ការរើសបុគ្គលិកការធ្វើទីផ្សារការចរចាការនិយាយស្ដីវោហារស័ព្ទធ្វើម៉េចឲ្យឈ្នះទឹកចិត្តគេកុំឲ្យប្រូគេហើយគេថ្ងៃក្រោយគេគុំលុយឃើញមុខយើងរត់ចេញយើងអត់ដូច្នេះហើយយើងត្រូវសួរយើងជាណាហើយយើងធ្វើអីយើងជានិស្សិតអញ្ចឹងមានថា who you are ខ្ញុំនិស្សិត what you do ខ្ញុំទៅតែរៀនកំពុងរៀនហើយបើរៀនខ្ញុំរៀនដើម្បីយកអនាគតហើយតើវាសំខាន់ទេសំខាន់ណាស់បើមិនសំខាន់ទេថ្ងៃក្រោយខ្ញុំធ្វើធម្មតាបានទេព្រោះចេះខ្លាំងខ្លាយភុយកដាដូច្នេះសំខាន់ so អានេះអសរតូចពេកណា do not care what people say or do just do what you can do your best that's all be who you are ណាអញ្ចឹង know yourself សំខាន់ណាស់and respect other people by what being humble ហើយខ្មែរយើង humble ចេះដាក់ខ្លួនមិនមែនទេ be humble មានចេះរសារភាពថ្លៃថ្នូរម្ចាស់ការជាមនុស្សម្នាដែលមានស្គាល់សង្គមធំតូចមិនមែនចេះដាក់ខ្លួនទេហើយដល់ពេលដាក់ខ្លួនមួយមួយដាក់ខ្លួនឃើញបរទេសមកអោនហើយរៀនចប់ហើយចង់ក្រោយទៅនៅតែបំរើគេហងៃស្មាតោះបើនិយាយភាសាសាមញ្ញគឺយើងខ្ញុំកញ្ចាស់បំរើបរទេសចង់ទាំងអស់ហើយព្រោះមានមកគ្រាប់ពីរគ្រាប់បីគ្រាប់លេចធ្លោយស្មាតុះដោយលោកគ្រូសាងមួយចឹងលោកគ្រូសម្បត្តិមួយចឹងអាចលេចធ្លោយចឹងប៉ុន្តែប្រមាណអ្នកដែលធ្វើថៅកែប្រមាណអ្នកដែលគ្រប់គ្រងក្រុមហ៊ុនអន្តរជាតិប្រមាណអ្នកដែលធ្វើ manager ធំសិតបរទេសចូលមកយកលេខាខ្មែរដែលរៀនចប់ master សូមបីតែចូលមកយកបញ្ញាបត្រដែលថារៀនចប់តែចាក់ស្រាវគេអត់មានទេនៅសារដែលយើងរៀនមិនពិតប្រកបអត់ជំនាញបើសារអត់ចំណេញនេះធ្វើឲ្យយើងជាមនុស្សមិនម្ចាស់ការធ្វើការគ្រាន់តែបានតែបំរើគេហោមួយធ្វើឆ្នាំប្របាក់រោណាស់ជួមេដឹកនាំទាំងអស់អ្នកថៅកែហោមេមួយធ្វើឆ្នាំប្របាក់រោអត់មានសិតតែខោយកមកអង្គុយបដោះបដោះមិនតាន់បានចេះផងមោទនភាពរហូតចោលបោកកបាយទៀតបាទអត់ប្រកាន់ទេចេះក៏ទៅចោះប៉ុន្តែកំភោជន់លើភោប្រយ័ត្នទៅធ្ងោយូយូទៅជន់ផងធ្លាក់មកដល់បាទបាក់ចកេះមានអ្នកធ្វើការកន្លែងនេះចេះបន្តិចដាក់ក្នុងវត្តខ្ញុំជាប្រធានធំចេះតិចប្រធានធំឡើងដល់ director រហូតដល់ group director ដល់ពេលគេដាក់ឲ្យការងារធ្វើស្អីគាត់ចេះដោយសារណាម្លងធំផងធ្លាក់ដល់ដីបាក់ចកេះណាអានឹងសណ្ឋានឯនៅរួមបាក់កស្លាប់បាទមិនចឹងហើយមួយទៀតត្រូវចេះ respect គេថា the higher the lower the more important ធំប៉ុណ្ណាក៏ដោយធ្វើជាមនុស្សឲ្យគេស្រឡាញ់ឲ្យគេចូលចិត្តជាអតសញ្ញាណយើងមួយខ្ពស់ណាស់ត្រូវចេះដាក់ខ្លួនកុំរឹកកុំអឿប្រយ័ត្នអឿស្រីដើរទៅផ្លេចខ្លួនចូលដែលកោខ្វាក់ព្រមជាហៀងដែលកូនខ្មែរយើងចំនួនចូលចិត្តណាស់ព្រោះមិនដែលស្គាល់ធំបាទអញ្ចឹងឲ្យចេះដាក់ខ្លួនឲ្យទៀបណាស់ណា the lower the more important សូម្បីតែទៀបបើអត់មានអ្នកបោះសំរាមអត់មានអ្នកជួយទប់អនាម័យទេគាត់បត់ជើងក៏ឆ្លក់ដែរណាហើយដែលហើយដល់មកមាន full
បើអត់មានអាចេះដឹងគេគ្រប់គ្រងទេតើប្រទេសយើងអភិវឌ្ឍមិនដូច្នេះហើយមនុស្សណាក៏សំខាន់ដែរមិនថាទាបខ្ពស់ណាមានន័យដូចគ្នាដូច្នេះហើយបើថាមានកំអាតនអក្រកំអាតនភ័យបើខ្ពស់កំអាតនមានអារម្មណ៍អឺបើទឿកំអាតនមានអារម្មណ៍ទាបព្រោះកលៈទេសៈប្រែប្រួលជានិច្ចណា build your own identity and signature build my card បើកូនខ្មែរយើងគាត់ទេទៅទូរស័ព្ទអត់ចូលស្អែកឡើងទេមកយើងអូនឹងអាណាគេអត់លើកហើយពេលលើកទៅអេខ្ញុំដេវីតអូដេវីតអូខេសេស្អែកឡើងទេមកទៀតទេទេវត្តចូលទៀតដូរដោយអាម៉េចបាទលេខទូរស័ព្ទនេះមួយគឺជាតសញ្ញាយើងមួយរស់រាយរាក់ទាក់ប្រជាប្រិយភាពភាពសាមញ្ញនិយមរបស់គឺជាគេជាតសញ្ញាយើងមួយ build your own identity do not need to be someone else be who you are and do what you can do best do not copy someone let someone copy you and build the right attitude for people to follow បើយើងនៅតែ inferior ហើយនៅតែគេហៅថាសមោលនៅលើដើរក្នុងតាមសមោលគេ you will never be a real person you will always be that shadow ណាដោយសារពេលវេលាតែខ្លីមែនតើណានេះខ្ញុំដូចនិយាយថាខ្ញុំមានអស់ចិត្តប្រហែល100 slide ហើយបានតែ2 3 slide ហើយ build បាទមួយទៀតខ្ញុំមិនដឹងមិននិយាយតែផ្លែកវាមានអារម្មណ៍ពេលវេលាច្រើនណាស់នេះបាទអស់លឿនពួកយើងអត់មានព្រោះមកសាលាស្រុកខ្មែរអត់មានដល់អត់មានខ្ញុំសូមប្រាប់បងប្អូនទាំងអស់គ្នាដើម្បីដឹកនាំគេបានដោយសារសាលាស្រុកខ្មែរអត់បរៀនទេបើរៀន engineer មកថ្នាក់ទាំងអស់ពីឆ្នាំទី1ដល់ឆ្នាំចុងក្រោយសើតែថ្នាក់ engineer ហូអាលីប្រូអាចអត់មានហូអា fine art អត់មានហោអាថ្នាក់ natural science អត់មានហោអាថ្នាក់ social science អត់មានហោអាថ្នាក់គេហៅថា humanity អត់មានតែធ្វើយើងមនុស្ស well rounded ដូច្នេះចេញមកធ្វើការភ្លាវចេញមកធ្វើការគឺអាចថាល្ងងណាមិនចេះពេញលក្ខណៈជាបុគ្គលិកគួរឲ្យឡើងទូនាទីបានដូច្នេះហើយអត់មានអាចជំនាញទាំងអស់ហ្នឹងដូច្នេះហើយ personality គាត់គឺខ្សោយហើយ character គាត់គឺអន់ណាហើយ attitude រឹកគាត់មកបែនលើសមកបាវទៅទៀតណាហើយ communication គាត់ zero ដូច្នេះខំរៀនអានឹងដែលគេហៅថា soft skill ដែលសកលវិទ្យាល័យមួយនៅសហរដ្ឋអាមេរិកគេហៅថាត្រូវការ 85% ធ្វើឲ្យយើងជាមនុស្សអស្ចារ្យហើយមនុស្សអស្ចារ្យខ្លាំងជាងគេនេះដែលលោកគ្រូសានដែលលោកគ្រូសម្បត្តិក៏មាននេះដែលខ្ញុំនិយាយថាទៅចេះ5ភាសាភាសាទី1យើងនិយាយអំពីភាសាខ្មែរជាតិដើមយើងគុំមោទនភាពថាយើងអត់ចេះអត់ចេះអក្សរខ្មែរអស្អីខ្មែរខ្ញុំខំរៀនចងប់ហើយបើខ្ញុំបានមានឱកាសរៀនដូចបងប្អូនចំនួនខ្ញុំមិនដឹងសំណាងប៉ុណ្ណាទេហ្នឹងហើយអញ្ចឹងភាសាខ្មែរភាសាសកលឥឡូវយើងថាអង់គ្លេសទីទៀតយើងដូរទៅចិនហើយ20ឆ្នាំទៀតណាហើយភាសាទី3គឺភាសាបច្ចេកវិទ្យាបើអត់ចេះទេគ្មានណាយកធ្វើការទេហើយភាសាទី4ភាសាអាជីពដែលយើងរៀនអានឲ្យច្បាស់ហើយភាសាទី4ដែលថាធ្វើការទៅគេអាចតែຕົកចិត្តយើងហើយតែយល់នេះតែឲ្យក្រុមហ៊ុនតែប្រជុំខ្ញុំផងអូនេះឡើងនិយាយជំនួសខ្ញុំចុះឡើងចុះឡើងមានអារម្មណ៍ថាខ្ញុំមិនបាយហត់ដល់ម្លឹងមកមានបុគ្គលិកខ្លាំងចឹងនេះមកកាន់ទូនីតិនេះមកនេះអាហ្នឹងពិសាងាប់រស់ហើយណានេះតំណាក់តំណងអញ្ចឹងសំខាន់ណាស់ហើយខ្ញុំតែនិយាយថា Don't be weak but strong ណាមានថាខ្លាំងឡើងកុំខ្សោយណាក្លាហានឡើងគុំកំសាកញីហើយឲ្យមានចេះមានភាពវាហៅថាសម្ដាប់ធ្នាប់ថ្លៃធ្នូចេះគេហៅថាធ្វើម៉េចឲ្យយល់ពីសង្គមធំទៀតកុំឲ្យរឹកអឿបាទអញ្ចឹងសមានទីទៀតគួរលើកពីរដងហ្នឹងមែនបាទអញ្ចឹង10នាទីទៀតអឺជីវិតយើងដូចគាត់និយាយតាំងពីកុំគួយបន្ទោសណាគេហើយកុំពុយត្អូញ It's a bundle ណា Life is a bundle of mixed baggage ណា Give all take all share all learn how to live with it យើងមិនអាចរត់គេចពីវាបានទេ Learn how to live take it swallow it បើចង់រស់នៅទលំទលីចេះច្រើនដឹងលឺហើយអាចតស៊ូជីវិតណា You have to understand all situation you have to know all taste បើមិនដែរជន់ទេរសជាតិថ្មីទេគឺពិបាកណាស់អញ្ចឹងបានជីវិតគេមាន threshold threshold គឺកម្រិតនៃការវាស់ឈឺចាប់ស្រឡាញ់ស្អប់អីទាំងអស់គឺហៅ threshold
con thơ sọc xé hốt nâng đầy bạt chân tế xưa ta ôn chứ ấy đôi chỉ xóm ở chết chư bóng hay con dưỡng còn đọc xoài chân ở đà nó một tên lưu dưỡng móng sẽ dùng mà mi bà bà chư ta còn ui mẹ nế mẹ nế hay ta con ui bất mẹ nế mẹ nế đòi xa mình xóm vì trách hồ nâng chư đôi khí nế còn là mỗi chư đại khí nế mình đại xóm cứ chư khăn nè hả mỗi đại xóm mà chư nó chư tên cho vậy nhỉ đôi chân này hai đôi kì hai trá chỉ vứt đại mình đại xóm rồi chết chư bà ai nâng chẳng kì áo dân chá lo cách tặng ọ nâng ná chẳng dây biển nâng cái thang không bị thân to be someone be your true self do not need to act do not need to pretend people like authentic they like real nah? They like real thing chẳng accept the truth accept your weakness accept your strength and know that you cannot be perfect nhưng mà ai mà nữ ở cha đây vấn đề I will be one of the most perfect or one of the very perfect people bà khi ông nơi tập bằng to không đợi ớt đăng luôn không là hốt tại ta ý kì ta chân chứ không cũng nên thì mau chứ sometimes no you need to pave your own path and walk your own road that's what most people don't do they tend to walk the same road that people have paved that path before so from now on sometimes គឺធ្វើផ្លូវខ្លួនឯងដើរផ្លូវខ្លួនឯងកុំឲ្យតាមគេរហូតបើតាមគេរហូតថ្ងៃក្រោយមកក្នុងទាំងអស់ជា young entrepreneur failure what about the វិស្វករ businessman អណាគេណាគឺសង់ផ្លូវណាគេគឺក្រុមហ៊ុនរោងចក្រឈើផលិតណាគេទៅថាផលិតពូកម៉ាណាគេទៅធ្វើចេញកស៊ូក្រៅប្រទេសណាគេដណ្ដាំអាមេរិកលេខ1ដើម្បីឲ្យចេញពិភពលោកគ្រប់គ្រាន់ណាគេណាធ្វើចការណាគេដណ្ដាំដំកៅអត់មានទេដោយសារអ្វី everyone want the same thing I like coffee I like restaurant ទៅចាំណាពី A ដល់ Z ជំនាញនៅស្រុកគេមួយពីជំនាញ A ដល់ Z ឲ្យតែឈ្មោះអសរ10000ដងអត់តន់អស់ទៀតហើយឡើងយើងមុខជំនាញនៅស្រុកខ្មែរពី A ដល់ Z វត្តមើលពេញវិលជុំនៅអត់តន់បានវិលជុំទេដោយសារអីដោយសារប្រទេសយើង15លានអ្នកព្រមមិនបានមកលានអ្នកទេប្រទេសគេអភិវឌ្ឍដូចជាសិង្ហបុរី5លានអ្នកគេព្រើក្បាលបាន7 8លានអ្នកនោះដោយសារគេមានជំនាញហើយហើយគេធ្វើចឹងបានដោយសារគេខំរៀនហើយបើហើយមិនគេខំរៀនដោយសារគេមានសាលាជំនាញហើយយើងមានដែរជំនាញ business admin business admin យូយូមកអង្គុយញ៉ឹងគ្នាជាមួយនឹង adtok ហ្នឹងឯងបាទពួក business admin តែគេមិនអង្គុយលើ adtok ហ្នឹងហើយអង្គុយលើ adtok យូរទៅសិតដោះក្បាលពួកអស់អញ្ចឹងណាបាទអញ្ចឹងអឺខ្ញុំថាណាបងប្អូនទាំងអស់គ្នាណាមកខំមកងើបឡើងហើយធ្វើកិច្ចការឡើងកុំខ្ជិលណា B ណា Be yourself get your life in order ហើយទៅទៅរៀនទៅសូត្រអីគេទៅយកចំណេះដឹងគេឯងណាដើម្បីឲ្យចេះដឹងគេកុំឲ្យប៉ាវឡាយពេលហ្នឹងហើយជីវិតគឺសំខាន់ណាជំនាញច្រើនណាស់ក្រៅទៅទៅរៀនទៅយកចំណេះដឹងហើយកុំឲ្យនៅទៅនៅបានការចោលមិនទៀតណាបាទទៅធ្វើការទៅយកពិសោធន៍ទៅធ្វើអ្វីក៏ដោយឲ្យតែមានជីវិតមានន័យកុំឲ្យប៉ាវឡាយហើយបំផ្លាញជីវិតដល់អត់មានការអត់បានការខ្ញុំបកផែសម្រាយគេបកអញ្ចឹងហើយទាំងអស់គ្នាថាប៉ុន្តែលោកគ្រូខ្ញុំរៀនចប់ហើយប៉ុន្តែខ្ញុំធ្វើទៅនៅតែ fail ទីពូហើយអ្វីប្រាប់ទៅក៏អត់ធ្វើតាមហើយក៏អត់អានហើយក៏ចង់របស់អ្វីគេសង្ខេបសង្ខេបក៏អត់យល់អំពីទ្រឹស្ដីហ្នឹងអញ្ចឹងមកថាកុំឲ្យ go for shortcut read when you read a lot you can create some common sense for many people to follow as a theory ណាបាទអញ្ចឹងធ្វើអីក៏ដោយមិនមែនលោកគ្រូសម្បត្តិគ្រូកំសាគ្រូសាងគាត់ចេះតែធ្វើអីគាត់មានធៀមគាត់រៀបចំផែនការយុទ្ធនាការយុទ្ធសាស្ត្រដេកដល់យប់ភ្លឺអង្គុយប្រជុំអីណាបានចិនជាគោលការណ៍ប្រចាំថ្ងៃប្រចាំឆ្នាំហើយ business plan ទៅ3ឆ្នាំក៏គោទៀតបានគាត់មានធៀមគាត់យកទៅអនុវត្តទៅ implement វាចេញហើយបាន implement ហើយមិនមែនថាអូអស់ចាញ់រួចបាត់ហើយណាអញ្ចឹងហើយកាន់បោះសោទៅហើយជីកប៉ាហោះទៅលេងនៅថៃបឹងគាត់ឯណាសบายមកវិញសបលំអស់ណាអញ្ចឹងគាត់អត់មានទៅ follow up មិនដឹងថារបស់នឹងធ្វើដើមដើរល្អមល្អផ្ទះមិនផ្ទះខ្ញុំថាមកវិញថាលោកគ្រូខ្ញុំអត់សុំតតបានធ្វើព្រោះអាហ្នឹងវាធ្វើទៅវាតាមបិទកាំងអីគេហាមធ្វើអូ my god នេះអញ្ចឹងមិនបានមកឆ្នាំនេះខ្ញុំទៅបាត់ហ្នឹងអត់មានធ្វើសោះបាទក្រុមហ៊ុនលោកគ្រូឯងអារម្មណ៍អត់ហើយអញ្ចឹងមែនថាទៅ follow up
ដើម្បីឲ្យយើងដឹងស្ថានភាពយើងយកវាមកកែឆ្នៃហើយបើយើងកែឆ្នៃយើងដាក់ធ្វើវិញម្ដងទៀត reinforce វាអត់ដែល fail ទេអត់ដែល fail ទេអញ្ចឹងណាបាទសំខាន់ណាស់ហើយអានេះដូចខ្ញុំនិយាយដែរដែរ never give up when you don't give up បើបើកឡាននៅស្រុកគេក្រុមក្រុមភ្នំហ្នឹងលងឹតអញ្ចឹងទៅយកជការចិត្តកន្លះម៉ោងអត់ទាន់ផុតទេទំនើបដល់ម្លឹងប៉ុន្តែចុងក្រោយគឺនៅតែឃើញ light at the end that's always at the end somewhere so there will always be light at the end of the tunnel សូមបីជីវិតយើងលងឹតលងល់ពិបាកប៉ុណ្ណាក៏ដោយព្រះមិនថាព្រះអាឡាព្រះពុទ្ធព្រះយេស៊ូព្រះអីទេមិនដែលបង្កើតមនុស្សយើងឲ្យលះមលះមជីវិតទេណាគេកើតមកឲ្យយើងឆ្លងកាត់ជួយជត់ដើម្បីឲ្យយើងតស៊ូហើយចង់ដឹងថាយើងតស៊ូប៉ុណ្ណាបានលទ្ធផលបានប៉ុណ្ណឹងនៅក្រៅផ្លូវការកុំយកទាំងអស់ដើម្បីយើងអត់ចង់និយាយពីសាសនាឯណាបាទប៉ុន្តែដែលថាវាអីហ្នឹងហើយអញ្ចឹងគេថាយើងនឹងក្លាយជាបុគ្គលមួយដ៏អស្ចារ្យណាបើយើងចេះម្ចាស់ការលើខ្លួនឯងដល់មកឃើញណាបើញ៉ាំបាយយកចានទៅលាងបើក្លៀនលាងក៏ដាំបើដាំហើយទៅដល់វាគឺកុំឲ្យគួយអេះក្បាលពូដេកញ៉ាំតឡូងឲ្យមើលទូទោះបាទតបោះជ្រះទុកដាក់ហើយគេថាបោះផ្ទះបោះមកកើបើបោះគេបោះពីក្រោមទៅលើមិនហួយដល់បោះពីលើមកក្រោមបាទយើងបោះពីលើមកក្រោមមកប៉ុន្តែនៅតែសម្រាមទៅបោះហើយចោលដែរអ្នកឯងយកឲ្យកើបចោលផងមានថាក្នុងជីវិតធ្វើអីក៏ដោយឲ្យចិត្តចង់ម្ចាស់ការការងារច្បាស់លាស់អស់ពីកិច្ចការជុំវិញខ្លួនហើយត្រូវចេះមើលបញ្ហាឲ្យឃើញបញ្ហាពីព្រោះអ្វីអ្វីក៏ដោយមើលបញ្ហាមិនឃើញបញ្ហាយើងបញ្ឈមនឹងបញ្ហារហូតដល់ទៅដល់កណ្ដាលសមុទ្រមិនដឹងថាទូកយើងធ្លាយអស់លីងលងទាំងអស់គ្នាហើយនាំយើងដងខ្លួនកិច្ចការច្រើនពេកធ្វើលេងរួយហូតចោលបោកក៏បែកព្រោះវាកោកោថាកែដាក់ធ្វើអត់ធ្វើអត់ធ្វើដល់ពេលចុងក្រោយច្រើនពេកអត់ធ្វើហូតចោលបាត់ណាប្រាប់ខ្ញុំបើពេលវេលាណាដូច្នេះហើយដល់មែនព្រោះគេអត់ចិច្ចអត់ចេញបងគេឲ្យយើងឈប់ហ៎អរគុណច្រើនបាទសូមអរគុណដល់លោកអុកញ៉ាវិជ្ជបណ្ឌិតគួយមីលីដែលបានផ្ដល់ជូនបទបង្ហាញយ៉ាងក្បោះក្បាយនិងមានអត្ថន័យមេដឹកការកម្មវិធីបន្ទាប់គឺជាវេទិកាជជែកដេញដោលវិភាសាដែលមានលោកវ៉ាន់វិជាជាអ្នកសម្របសម្រួលបាទអញ្ចឹងខ្ញុំចាប់ផ្ដើមសំណួរកម្មវិធីយើងមានកិច្ចពិភាក្សាកន្លះម៉ោងបន្ទាប់មកទៀតយើងនឹងផ្ដល់ឱកាសឲ្យអ្នកដែលចូលរួមនឹងលើកជាគំនិតយោបល់អំបញ្ញមិញយើងបានតាមដានទាំងអស់គ្នាហើយទាំងអស់គ្នាបានដឹងបានស្គាល់វាគ្មិនរបស់យើងអ្នកខ្លះហ្នឹងក៏ជំនាញមើល YouTube ទៅអ្នកខ្លះក៏ជំនាញមើល Facebook ទៅខ្ញុំស្គាល់លោកគ្រូសំសម្បត្តិតាំងពីយូរមកហើយស្គាល់គាត់តាមរយៈមើលទូរទស្សន៍ស្គាល់គាត់តាមរយៈអានសៀវភៅស្គាល់គាត់តាមរយៈទស្សនាវដ្តីហើយនឹងមើល YouTube ហើយបើស្គាល់បងក៏ស្គាល់យូរហើយដែរព្រោះកាលពីជំនាន់មុនខ្ញុំស្គាល់បុគ្គលិករបស់គាត់នៅ RMA គាត់ថាមេគាត់ឈ្មោះបងសាំងអញ្ចឹងគាត់ស្គាល់អ្នកលក់ភីសានោះហើយទាំងអស់គ្នាច្បាស់ណាស់ថាជាអតិថិជនរបស់ Pizza Company ហើយលោកគ្រូវិជ្ជាបណ្ឌិតគឺក៏ស្គាល់ដែរព្រោះថាខ្ញុំជាអ្នកកសែតហើយមិត្តភ័ក្តិខ្ញុំជាអ្នកកសែតច្រើនក៏ធ្លាប់ធ្វើការធ្លាប់សម្ភាសជាមួយលោកគ្រូគ្រាន់តែជួបមុខគ្នាផ្ទាល់ហ្នឹងលោកគ្រូស្គាល់យើងស្គាល់លោកគ្រូច្បាស់ប៉ុន្តែលោកគ្រូមិនសូវស្គាល់យើងបាទអញ្ចឹងសំណួររបស់ខ្ញុំដែលខ្ញុំសួរបន្តមកទៀតនេះខ្ញុំសួរពីអ្វីដែលវាគ្មិនទាំងអស់មិនទាន់បានឆ្លើយឬក៏លោកលើកឡើងហើយនៅមានចំណុចមួយចំនួនដែលយើងត្រូវសួរបន្ថែមហើយមិញហ្នឹងតែឆ្លងកាត់កិច្ចពិភាក្សាលោកគ្រូទាំង3ភាគច្រើនគឺផ្ដាល់ជាគំនិតរបស់យើងទេផ្ដាល់ជាគំនិតឲ្យយើងទេ topic របស់យើងធ្វើមិនខ្មិចទម្លាយអាចកំបាំងឲ្យជោគជ័យរយៈពេលខ្លីតាមមើលលោកគ្រូវិជ្ជាបណ្ឌិតបញ្ជាក់មិញមិនមែនជោគជ័យរយៈពេលខ្លីទេសិតតែវែងហើយវែងឆ្ងាយទៅទៀតបងសាំងក៏គាត់លើកឡើងដែរធ្វើការតាំងពីអ្នកហាត់ការរហូតទៅដល់រៀនសូត្រសពបែបសពយ៉ាងតម្រាំទៅបានធ្វើជា country manager មិនជារឿងដែលងាយស្រួលទេហើយលោកគ្រូសំសម្បត្តិក៏លោកបញ្ជាក់ដែរច្រើនណាស់ដែលលោកបានលើកគឺទ្រឹស្ដីសំនឹងយើងដឹងហើយលោកគ្រូបរិញ្ញាបត្រថ្នាក់បឋមសិក្សាបរិញ្ញាបត្រឲ្យយើងតាំងពីយូរមកហើយគាត់ថាយើងមិនទាន់ដឹងថាអានឹងប្រើកើតអានទៅសេនិយាយស្ដាប់មើលសភាពការជុំវិញអីទាំងអស់ខ្ញុំស្ដាប់បានគឺចំណុចសំខាន់សំខាន់ច្រើនបាទអញ្ចឹងសំណួររបស់ខ្ញុំផ្ដើមដំបូងជូនទៅវាគ្មិនទាំង3តែម្ដងមិញនឹងលើកឡើងពីរបៀបរៀន
បើកឡើងពីរបៀបរៀនច្រើនខ្ញុំចង់ឲ្យវាក្មេងទាំង3បច្ចៈមិនបន្តិចថារៀនធ្វើរៀនឲ្យចេះសូមក្លេបន្តិចបន្តិចមើលរៀនឲ្យចេះហើយឲ្យធ្វើការកើតបាទជើញទៅខាងលោកគួយមីងលីមុនបាទបាទកណាបាទបាទអតាមកប៉ុនណារៀនគឺមាន2ប្រភេទណាឆ្លាតហើយណាខំអណាឆ្លាតមានន័យថាអានឹងជីជីនរបស់គេគេអានតែមកផ្លែគេយល់ហើយហើយជួនកាលគេអបប្របាដូចយើងណាខំឯងអញ្ចឹងប៉ុន្តែភាគច្រើននៅលើលោកនេះណាខំច្បោជោគជ័យជាងមានថាគេអាន2ម៉ោងតែយើងអាន4ម៉ោងអានហើយវាជាអត់ចូលអានអត់ចូលដោយសារទី1មិនមែនយើងល្ងងទេយើងអត់ឆ្លាតដូចគេជួនកាលភាគច្រើនណាក្រីក្រដែលថាជីវជាតិកោសិកាគាត់ការគេហៅថាញ៉ាំចុកហ្នឹងអត់គ្រប់ nutrient ទី1ទី2ការគាត់ធ្វើរៀនហ្នឹងហើយខំធ្វើការផងហ្នឹងវាខ្សោះហើយទី3គាត់ដឹងវិធីសាស្ត្របំពន់ទើបស្រុកគេអញ្ចឹងគេញ៉ាំគ្រប់លុះយើងចិត្ត20ដងអញ្ចឹងខួរក្បាលគេរស់រវើកហើយដល់ពេលហើយទៅគេផឹកថ្នាំថែមទៀតវីតាមីនហើយគ្រប់កូនខ្មែរយើងអត់ដឹងថាវីតាមីនស្អីគេផងតែថាជួយខួរក្បាលរៀនទៅឲ្យឆាប់ចេះគេឲ្យលក់ហើយអត់ក្តៅកោសិកាផ្លែអត់ឈឺអាហ្នឹង B complex 100ភាគច្រើនឲ្យតែយើងរៀនយើងទិញឲ្យកូនយើងញ៉ាំហីវាធ្វើឲ្យតែជាក់ខួរក្បាលវាធ្វើឲ្យរៀនទៅឆាប់យល់ដេកទៅលក់ហើយមានកម្លាំងលំដាក់ដាក់មកគ្រាប់លំដាក់មកគ្រាប់ថា B complex 100អញ្ចឹងណាអាហ្នឹងគេធ្វើអញ្ចឹងហើយបើរៀនខ្ពស់ទៅទៀតនៅស្រុកគេពួកប៉ែតពួកអីទៀតគេប្រើ Redlin ថ្នាំហ្នឹងតែឆ្នាំហ្នឹងព្យាបាលក្មេងដែលថានេះនិយាយក្នុងនាមជាប៉ែនណាក្មេងដែលថាហក់លោតពេញនឹង hyper attentive disorder ហ្នឹងអាហ្នឹងបាទគេញ៉ាំទៅវាធ្វើឲ្យក្មេងសតុនរៀនបាន concentrate អញ្ចឹងការរៀនហ្នឹងវាមានកត្តាឆ្លាតហើយនឹងខំខំដោយសារយើងមិនសូវពូកែដោយសារខ្វះជីវជាតិឬយើងមិនសូវពូកែព្រោះយើងមកចូលរៀនយឺតប៉ុន្តែឲ្យយើងល្ងងគឺអត់ទេគ្រាន់តែកត្តាខុសគ្នាប្រពន្ធអញ្ចឹងមួយទៀតខ្ញុំសុំបង្ហាញបន្តិចទៀតចុះធ្វើមិនទៅការអានដើម្បីឲ្យយល់ត្រូវដឹងក្នុងកោសិកាយើងអត់ត្រូវការឲ្យយើងទិញទេពាក្យច្រើនទិញទៅរូបមន្ត hypothesis theory មួយចំនួនរូបមន្តអានឹងទិញប៉ុន្តែក្នុងជីវិតគេឲ្យយើងអានព្រោះឲ្យយើងអានខួរក្បាលយើងវានៅក្នុងកោសិកាមួយគួយចាប់ហើយចាប់បានទាំងអស់ដល់ពេលថ្ងៃក្រោយយើងប្រើការវានឹងរត់មកឯង automatically អញ្ចឹងអានហើយគេថាអានដូចគាត់និយាយនៅស្រុកគេអានពីមុខហើយគេក្រោយតែនៅអាមេរិកនៅប្រទេសអភិវឌ្ឍវាធ្វើឲ្យក្មេងជួយទេអញ្ចឹងថាយើងកាយយកអត់បន្ទោសខ្លួនយើងគេមានសភៅកំរាស់នេះរឿងប្រឡំលោកអញ្ចឹងអញ្ចឹងគេមានសភៅប្រហែល10 20ទំព័រទៀតគឺសង្ខេបនៅរឿងហ្នឹងគេលក់ទៀតដើម្បីឲ្យយើងជួនកាលអានហើយទៅយើងវាឆោតយើងវាងងអានមិនយល់អញ្ចឹងយើងទៅអានអាសង្ខេបហ្នឹងអូវាមានន័យអញ្ចឹងអញ្ចឹងយើងទៅអានម្ដងទៀតយល់អញ្ចឹងគេមានលក់ឲ្យសង្គួរយើងទៀតដល់ហ្នឹងឲ្យយើងយល់អញ្ចឹងណាបាទហើយដល់ពេលយើងអានអញ្ចឹងទៅយើងចាប់ផ្ដើមគេហៅថាឲ្យចេះ read between the line ហើយកូនខ្មែរយើងក៏អត់យល់ទេពេលហ្នឹងបកមិនចេញ read between the line ស្គាល់ពាក្យហ្នឹងឯណាបាទអានណាព្យាយាមស៊ីជម្រៅអត្តន័យដែលគេសរសេរហ្នឹងគេលាក់បាទអត្តន័យលាក់អញ្ចឹងគេធ្វើអីក៏ដោយ read between the line អរគុណច្រើនបាទអរគុណច្រើនបាទយ៉ាងម៉េចដែរអ្នកចូលរួមមានអ្នកណាធ្វើបានខ្លះនៅធ្លាប់បានធ្វើហើយនៅអាចលើកដៃមើលធ្លាប់ធ្វើបានដូចវាក្មិនទាំង3ម្នាក់បន្តិចម្នាក់បន្តិចក៏បានដែរដូចជាបងសាំងគាត់ថាគាត់អានឯកសារច្រើនគឺគាត់អានអាដំបងហើយអានខ្លឹមសារខាងក្រោយលោកគ្រូគាត់បញ្ជាក់ថាមានដោយសារតែប្រព័ន្ធខ្លះផងដោយសារតែការរៀបចំរបស់អ្នកសរសេរសភៅដោយសារអីផងបូករួមសំហើយលោកគ្រូសំសម្បត្តិគាត់មានចំណុចមួយផ្សេងទៀតធ្វើម៉េចឲ្យចង់ធ្វើផងហើយចង់រៀនចង់អីផងអញ្ចឹងយើងបានទទួលអ្វីដែលយើងថ្មីបន្តិចដែរថ្មីបន្តិចដែរហើយរបៀបដែលលោកគ្រូមេងលីគាត់មានប្រសាសន៍ហ្នឹងជារបៀបដែលអ្នកកសែតច្រើនតែធ្វើឬក៏អ្នកដែលធ្វើការខាងប្រព័ន្ធផ្សព្វផ្សាយគាត់ច្រើនតែធ្វើគាត់ចេះអានចោលអញ្ចឹងមកដល់ពេលបានអត្ថបទបានអីមកចំរឿងគាត់ហ្នឹងអូខេយកអា memory យើងហ្នឹងគូក្បាលយើងហ្នឹងចាប់ដើមនឹកឃើញអាហ្នឹងយកមកសរសេរបានហើយ background អីចឹងដូចជាខ្ញុំអានប្រវត្តិលេងលេងរបស់បងសាំងទេតាំងយូរហើយខ្ញុំអត់ទាន់ដឹងថាមានកម្មវិធីហ្នឹងទេស្រាប់តែពេលថាអូអគ្គនាយកអមអេលោកអញ្ជើញមក CEO អមអេអញ្ជើញមកខ្ញុំចាប់ដើមនឹកអូខ្ញុំធ្លាប់អានគាត់អញ្ចឹងណាអាហ្នឹងជារឿងអានអញ្ចឹងសំណួរបន្ទាប់របស់ខ្ញុំបន្តទៀតមុននឹងផ្ដល់ឱកាសឲ្យគ្នាយើងចូលរួមមតិយោបល់ឬក៏លើកជាសំណួរ
វាគ្មិនទាំង3សិតតែប្រធានក្រុមហ៊ុនហើយជាសំណួរដែលបុគ្គលិកឬក៏សិស្សនិស្សិតដែលគាត់ចង់ដឹងធ្វើយ៉ាងម៉េចទៅឲ្យមេប្រើបានហើយឲ្យមេទុកចិត្តប្រើយើងបានសំណួររបស់ខ្ញុំជើញលោកគ្រូសូមអរគុណច្រើនបាទអឺជាទូទៅដូចលោកគ្រូតាំងពីដូចខ្ញុំអញ្ចឹងនាំធ្វើបានត្រូវកែគេធ្វើធំយើងជាបុគ្គលិកក្រោមគេច្រើនឆ្នាំណាហើយជា intern តាំងពីឆ្នាំឆ្នាំទី8ចូលរៀនដំបូង intern តាមកន្លែងផ្សេងៗយើងយកចំណេះដឹងពីសោតអញ្ចឹងមកគេថាឲ្យយើងចេញទៅកុំវាយទុនលលុយវាយកនៅការងារទៅធ្វើការតើបើយើងដឹងថាអូការងារមិនអីមិនគេប្រើមិនគេចង់បានមិនអីមិនបាននេះធ្វើធំនេះបាននេះធ្វើតូចឡើងអញ្ចឹងយើងយល់ដល់ពេលអញ្ចឹងឯងគ្រូញ៉ឹងទៅបាក់ក្រុមហ៊ុនវាអត់ប្រើចៃយើងជោគជ័យយើងដឹងថាប្រើបុគ្គលិកមិនយើងដឹងថារក្សាបុគ្គលិកមិនឆ្លាញ់បុគ្គលិកមិនអញ្ចឹងរិះសាតំពួកបុគ្គលិកដែលថាគេចង់ប្រើវាច្រើនបុគ្គលដែលថាអាសាមានន័យថាគាត់អត់ខ្វល់អំពីពេលវេលាទៅយឺតបន្តិចទេឬក៏មកព្រឹកតិចទេឬក៏គាត់អត់ខ្វល់អំពីការធ្វើកិច្ចការលើសពីដាក់ឲ្យទេហើយគាត់ធ្វើដោយលំអិតផ្ចិតចង់ហើយអត់មាន procrastinate អត់មានពាជ្ញាខ្ជិលទុកចោលដល់ last minute ហើយគេលើធ្វើទីចតោកាយគេអត់ល្ងងឯរបស់ដែលថា procrastinate ណាខ្ជិលទុកចោលហើយធ្វើដល់ last minute ចុងក្រោយរបស់ហ្នឹងនិងរបស់គេត្រៀមតាំងពីថ្ងៃទី1ដាក់ទៅវាខុសនេះមិននឹងដីអញ្ចឹងគេមិនចង់បានមនុស្សណាដែលពេលជាពេលទុកចោលហើយទៅធ្វើការងារក្រៅហើយដល់ពេលលទ្ធផលមកអត់កើតការយឺតអាផែនការគេហ្នឹងហើយចោលលុយទៀតបាទអញ្ចឹងមានន័យថាយើងត្រូវធ្វើយកចិត្តទុកដាក់ម្ដងឲ្យហើយហើយធ្វើមួយទៀតដែលថាភាគច្រើនទៅកែគេឈប់ប្រើគឺថាគេដាក់ឲ្យតែឲ្យធ្វើកឲ្យខ្ញុំផងហើយថ្ងៃនេះឲ្យហើយកហ្នឹងខ្ញុំចង់បានរូបមន្តកហ្នឹងហ្មងភាគច្រើនគួរខ្មែរយើងមិនដឹងមិនក៏ចេះចង់ insert អារម្មណ៍គាត់បច្ចេកទេសគាត់ដោយបោះចោលអាយុបាល់ទី1គេចូលចិត្តណាស់មនុស្សគេអេធីវមេថាបើសិនគេឲ្យធ្វើកហើយយើងគិតថាកហ្នឹងវាល្អតែបើខ្ញុំធ្វើខឲ្យគាត់មើលទៀតណាមិនដឹងអស់ចាប៉ុណ្ណឹងអញ្ចឹងយើងមកដាក់លើតុកលោកគ្រូនេះបានលោកគ្រូធ្វើហើយហ៎តែនេះខ្ញុំគាត់តែនេះខ្ញុំធ្វើលេងគ្រូមើលល្អមល្អប៉ុន្តែភាគច្រើន10គឺ9ឯងយើងប្រាប់គាត់អញ្ចឹងដល់ពេលគាត់ធ្វើបាក់គាត់ចេះហើយយកមកវាខុសគោលដៅយើងបាទនេះធ្ងន់ធ្ងរបំផុតបាទអរគុណសំណួរ2ហ្នឹងប្រហែលជាស្ថិតក្នុងចិត្តបុគ្គលិកធ្វើការឲ្យគេទាំងគេខ្ញុំដូចគ្នាបាទមានមតិមួយគេលើកឡើងថាលោកគ្រូចេះសុំអ្នកណាក៏បានដែរនៅក្នុងចំណោម3នាក់នៅពេលដែលបុគ្គលិកជជែកគ្នាគាត់ថាអូមេស្រឡាញ់តាអ្នកណាដែលស្និទ្ធនឹងមេអ្នកណាដែលជួយរុញមេរហូតដល់ប្រើថាមេស្រឡាញ់តាអ្នកណាដែលលុញពងមេឧទាហរណ៍អញ្ចឹងទៀតរហូតដល់អញ្ចឹងទៀតតើវាយ៉ាងម៉េចទៅចិត្តមេហើយចិត្តកូនចៅចំពោះបុគ្គលិកគ្នាទាំងអស់ហ្នឹងលោកគ្រូចេញសុំបន្តិចទៀតមកលោកគ្រូបាទអឺជួនកាលវាកតាមកពីបុគ្គលមិនធ្វើមកបុគ្គលិកទេនៅស្រុកខ្មែរយើងកតាមកពីមេច្រើនដែរព្រោះសារមេភាគច្រើនកូនអត់មានអត់បានរៀនទេអញ្ចឹងការប្រើបុគ្គលិកតាមការយល់ដឹងរបស់គេធ្វើឲ្យអ្នកបញ្ញវន្តងងតាមក៏មានដែរដោយសារចេះតែចង្អុលចេះតែថាចេះតែប្រាប់ហើយតែមិនចាយើងមានហើយយើងត្រូវទាំងអស់ទៀតនេះចំណុចមួយត្រូវដឹងឧទាហរណ៍មេខ្លះនៅស្រុកខ្មែរខ្ញុំជួបប្រទេសខ្ញុំមកតំបងដូចថាឥឡូវដាក់ការងារខ្ញុំធ្វើប៉ុន្តែយកការងារហ្នឹងដាក់ឲ្យអ្នកក្រុមលេខាទូចធ្វើទៀតដល់ពេលហើយទៅក្មេងៗក៏មកសួរជុំវិញអ្នកធំធំហ្នឹងហើយយកឡើយដាក់លើតង្វាប់ក៏សប្បាយទៀតគេយើងមេធ្វើអត់ចេញទេគូនចាក់មកផ្លែចេញបាត់ទេតែអត់ចេញហ្នឹងគឺចម្លើយក៏មកសួរសាភៀសពីខ្ញុំទៀតឧទាហរណ៍អញ្ចឹងហើយច្រើនណាស់អញ្ចឹងទី1ធ្វើឲ្យគាត់ខាតធនធានមនុស្សទី2ធ្វើឲ្យកូនចៅក្នុងក្រុមហ៊ុនហ្នឹងប្រកួតប្រជែងកັບចាក់គ្នាហើយធ្វើឲ្យគេហៅថាមិនសមរឿងនេះជាចំណុចមួយដែលថាស្រុកខ្មែរយើងគួរតែសិក្សាដោយសារមិនមែនតែយើងមានគឺយើងចេះទេព្រោះកូនអត់មានខ្លះក៏អត់ទៅរៀនហើយគាត់ចេះតែធ្វើដល់ពេលអញ្ចឹងការបដាវការណែនាំបជាបុគ្គលិកខុសស្តង់ដារនឹងការគេហៅថាការងារអន្តរជាតិនឹងហើយនិយាយស្ដីក្ដីការស្ដាប់ទូមានក្ដីការអោយយោបល់ក្ដីហាក់បីដូចជាភ្លាវបាទភ្លាវហើយបើយើងនិយាយសាមញ្ញគឺឆ្លើយបាទអរគុណច្រើនបាទអរគុណចំណុចដែរសំណួរហ្នឹងឥឡូវយើងផ្ដល់ឱកាសឲ្យគ្នាយើងចូលរួមតែម្ដងគ្នាយើងចូលរួមអាចសួរមកសំណួរចំមនុស្ស3នាក់ក៏បានអាចសួរមកសំណួរទៅកាន់មនុស្សម្នាក់ក៏បានវាគ្មិនយើងទាំង3នាក់លោកនឹងអាចចែករំលែក
បទប្រសាទហើយបើសិនជាវាក្មិនយើងទាំង3នាក់លោកចង់បន្ថែមអីលើសំណួរដែល focus ទៅលើបុគ្គលមួយរូបណាយើងអាចអញ្ជើញវាក្មិនតាមដំណើរការបាទសូមខាងក្រោយមុនបាទក្រុមគ្នាបាទឡូបាទសូមគោរពវាក្មិនទាំង3ជាទីស្រឡាញ់សូមគោរពអង្គកម្មវិធីនេះសិក្ខាសាលាជាទីគោរពខ្ញុំឈ្មោះសញ្ញុងខ្ញុំមកពីស្ថាប័នក្រុមហ៊ុនមួយក្នុងនាមយើងជា manager ជាមេបាទជាប្រធានតើយើងមានវិធីសាស្ត្របែបណាជាកលឹះមួយសម្រាប់ក្នុងការរក្សាបុគ្គលិកឲ្យថិតថេរបានយូរអង្វែងហើយធ្វើយ៉ាងម៉េចដើម្បីឲ្យបុគ្គលិកស្រឡាញ់យើងដោយមិនបាត់បង់គ្មានយើងមិនបានបាទសូមអរគុណគុណលឹះរក្សាបុគ្គលិកហើយនឹងឲ្យបុគ្គលិកស្រឡាញ់ចូលចិត្តចេញក្រុមហ៊ុនណាឬក្រុមហ៊ុនណាដែរលើលោកនេះមិនដែរទុកបុគ្គលនៅចោលយូរពេកទេហើយក៏មិនអាចចេញរហូតដែរវាមានហានិភ័យទាំងពីរបើសិនជាចេញញឹកញាប់ពេកអាការចេញហ្នឹងវាប៉ះតកិច្ចការវិវត្តរបស់ក្រុមហ៊ុនប៉ុន្តែបើនៅយូរពេកវាធ្វើឲ្យកិនក្រុមហ៊ុនក្រិនអត់វិវត្តដូចគ្នាដែរអញ្ចឹងសំខាន់ធ្វើយ៉ាងម៉េចឲ្យវានៅក្នុង average ពេលវេលាដែលក្រុមហ៊ុនភាគច្រើនអា life span របស់បុគ្គលិកណាបាទគេមិនឲ្យលើសរហូតដល់10ឆ្នាំទេព្រោះលើសតទៅបុគ្គលហ្នឹងបន្តវិវត្តតាមស្ថានភាពសង្គមនិងសេដ្ឋកិច្ចដូច្នេះហើយជារឿងធម្មតានៃការចេញចូលចុះធ្វើយ៉ាងម៉េចដើម្បីឲ្យគេចេញបងប្អូនភាគច្រើននៅស្រុកខ្មែរក៏ដូចនៅស្រុកគេដែរធ្លាប់ជាបកគលមួយថាបើយើងទៅណាមកណាអត់គាត់ដូចយើងអត់សប្បាយហើយបើយើងទៅបាច់ឲ្យគាត់ធ្វើអីគាត់នឹងអង្គុយតែញ៉ាំក៏យើងសប្បាយដែរហើយបើសិនជាគាត់អត់ទៅវិញថា cancel បាច់ទៅវិញបាទចង់ដឹងហេតុអ្វីបានមនុស្សហ្នឹងជាអញ្ចឹងហើយធ្លាប់ឆ្លងកាត់ដែរមនុស្សហ្នឹងគឺខុសពីគេគាត់ care គាត់ខ្វាយខ្វល់គាត់ចេះទុកដាក់គាត់ចេះឈឺឆ្អើគាត់ចេះប្រាប់អានេះធ្វើអានោះគាត់ចេះផ្សះផ្សាអានេះហើយគាត់ចេះនាំពាក្យល្អវា constantly positive outlook and vitamin ហើយមើលមកធ្វើឲ្យយើងជាអ្នកកូនមិត្តភក្តិជាមួយគ្នាមានអារម្មណ៍ថាកក់ក្ដៅអត់ខ្វាត់ដូចជាបាត់អីមួយអញ្ចឹងអញ្ចឹងដូចគ្នាបែបបិទណាយើងជាមេដើរតួជាអាណាព្យាបាលមិនត្រឹមតែប្រើគេក្នុងត្រឹមត្រូវតាមច្បាប់ទេផ្ដល់ការវឹកវើឲ្យ incentive ការគេហៅថា appraisal merit recognition ទាំងអស់ហ្នឹងគឺសំខាន់ណាស់ការទទួលស្គាល់នៃស្នាដៃរបស់គេប៉ុន្តែនៅស្រុកខ្មែរយើងសបោតពួកចោមួយចំនួនខ្ញុំសុំទោសមេថាដូចថាជួយយូរទៅទៅសើឲ្យឲ្យសើជួនកាកោលើគ្នាវាទៅជាសាំអញ្ចឹងធ្វើអីក៏ដោយឲ្យវាមានមយមន័យត្រឹមត្រូវកុំឲ្យ too much ហើយកុំឲ្យ too little ហើយកុំព្រួយបារម្ភបើគេចាញ់វាអ្វីក៏ដោយទៅ recycle សូមបីកោសិកាយើងថ្ងៃក៏ recycle ចាញ់ច្រើនណាស់សូមបីតែយើងអត់ញ៉ាំអីសោះមួយខែក៏យើងនៅបត់ជើងធំដែរអានឹងវាត្រូវតែទម្លាយចេញនេះវិវត្តនៃការ theory of evolution បាទបាទអរគុណបាទបាទសូមសំណួរបន្តមកទៀតបាទជើញខាងមុខនេះបងអូនស្រីបាទជើញសូមនារីមួយបាទចាជាដំបូងនេះខ្ញុំក៏សូមគោរពដល់វាគ្មិនទាំង4រូបហើយក៏ដូចជាបងប្អូនដែលអញ្ជើញមកទីនេះនេះខ្ញុំវិជ្ជាការមកពីខាងក្រុមហ៊ុន CBMS ចាសំណួរដែលនាងខ្ញុំចង់សួរគឺមានការតាក់ទងនឹងការជោគជ័យដោយសារតែទាំងនាងខ្ញុំឬក៏ខ្ញុំគិតថាមានមនុស្សជាច្រើនដែលគិតផាក់ប្រហែលហ្នឹងដោយសារទី1ចំណងដែលយើងកើតមានគឺមានជារៀងរាល់ថ្ងៃហើយអាចហៅថាក្នុងមួយថ្ងៃមានកំណត់ផ្សេងផ្សេងជាច្រើនដែលកើតឡើងតែនាងខ្ញុំចង់សួរទៅវាគ្មិនទាំង3នាក់ទាំង3រូបចាថាតើធ្វើយ៉ាងណាដើម្បីរក្សាចំណងនឹងបង្កើតចំណងនឹងឲ្យនៅថិតថេររហូតដល់យើងដើរដល់ថ្ងៃដែលយើងជោគជ័យចំណងឲ្យជោគជ័យហ្មងណាបាទចាមានថាយើងចង់អីមួយឬក៏យើងបង្កើតអីមួយចាកំណត់យើងនឹកឃើញហីប៉ុន្តែអាការដែលយើងចង់នោះវាកើតតាមរយៈពេលខ្លីមានថាយើងអនុវត្តបានតាមរយៈពេលខ្លីហើយវាបាត់ទៅវិញចាជាពិសេសលោកគ្រូសម្បត្តិដោយសារលោកគ្រូសម្បត្តិដូចថានៅក្នុងវិស័យអប់រំគាត់មានប្រសាសន៍ថាគាត់រៀនបានត្រឹមថ្នាក់ទី6អញ្ចឹងខ្ញុំគិតថាជាការលើកទឹកចិត្តដល់អ្នកដែលអាចបានរៀនចប់តែគាត់អាចជោគជ័យដូចគ្នាចាអរគុណបាទអរគុណច្រើនលោកគ្រូមានអីចូលរួមរឿងចំណងលោកគ្រូបាទសូមឆ្លើយទៅក្មួយបន្តិចបាទខ្ញុំតែងតែនិយាយថាកូនខ្មែរយើងគឺគួរភ័ព្វអាណិតណាស់ដោយសារយើងមានការខ្វះខាតច្រើននៅស្រុកគេគ
ឺរៀនគេអាសាឲ្យសិស្សនឹងឆ្លើយទៅសំណួរគ្រូថា What do you want to do when you grow up ហើយធ្វើឲ្យក្មេងវាចេះជាប់ដល់ពេលចូលដល់ High School គេមាន College Counselor នឹងតាំងពីឆ្នាំទី9ទៅគេបញ្យលណែនាំហៅទៅបញ្យលណែនាំសួរដេញដោលអ្នកឯងចង់ធ្វើអីគាត់ត្រាហើយបើគាត់ចង់ធ្វើនេះគេនិយាយពី Pro ហើយនិយាយចង់ធ្វើនេះនិយាយពី Con ទៅវិញទៅមកទៅគាត់សម្រួចឲ្យគាត់ទៅហើយបើស្រុកខ្មែរវាអត់សោះហ្មងអញ្ចឹងភាគច្រើនគាត់ចេញមកគាត់ទៅរៀន2 3មុខវិជ្ជាទៅអញ្ចឹងវាចំណាយពេលច្រើនកម្លាំងច្រើនលុយច្រើនខ្សោះទៀតហើយចុងក្រោយបោះចោលមួយក៏ពីរនេះជាបញ្ហាអញ្ចឹងបានខ្ញុំចេះសំណពរឲ្យក្រសួងអប់រំយុវជននិងកីឡាឲ្យបង្កើតគេហៅថា college counseling អញ្ចឹង college counseling ហ្នឹងពង្រឹងគាត់ឲ្យគាត់ដឹងថាណែជំនាញនេះសង្គមត្រូវការជំនាញអត្តកាលលោកឧទាហរណ៍គាត់ថាខ្ញុំចូលចិត្តខាង art គំនូរប៉ុន្តែគាត់ចង់បានខ្លាំងណាស់អញ្ចឹងតែទៅប្រៅពីនឹងទៀតមួយចូលចិត្តអីស្អីក៏បានដែរតាក់ទងគូអញ្ចឹងគេពយល់ក្មួយបើសិនអាចទៅរៀនចេញមកកំររអាហ្នឹងជាអ្នកល្បីគំនូរព្រោះឲ្យគេប្រាក់ខែគឺបានបរៀនច្រើននៅក្នុង High School មួយម៉ោងមួយឆ្នាំតែ 20,000 ទេចុះបើក្មួយចង់អាចដែរហើយក្មួយជំនាញកុំព្យូទ័រអត់ហើយក្មួយចូលចិត្តលេងឯងបាទអញ្ចឹងក្មួយទៅរៀនខាង Architecture Architecture ជាគំនូរដូចគ្នាក៏មិនតែចេញមកគឺគេដណ្ដើមយកប្រាក់ខែមួយឆ្នាំ 100,000ចឹងចំណងចំណោចិត្តពីណាពីនឹងគូចង់បានមួយណាគេសួរដេញដោរដេញដោយ៉ាងរហូតដល់ជាងយល់ច្បាស់ហើយអូវាអញ្ចឹងយើងទៅ college អញ្ចឹងគេមាន college career counseling មានន័យថាបើរៀនចប់ទៅអ្នកវិធីរកការធ្វើអញ្ចឹងចេះអានេះជាចំណុចគេស្រុកគេធ្វើមានដូច្នេះហើយវាកម្រគេបរាជ័យប៉ុន្តែនៅស្រុកខ្មែរវាអត់វាធ្វើយ៉ាងដូរជួនកាលយើងដូរមិនមែនមកកំហុសយើងទេអ្វីយើងចង់បាននឹងនៅស្រុកខ្មែរវាមិនទាន់មានឱកាសផ្ដល់ឲ្យយើងជួនកាលយើងដូរអ្វីយើងចង់បានហ្នឹងគ្មានមានអត់មានហ្មងហើយអ្វីចង់បានហ្នឹងគឺតើឯងគេអត់ទទួលស្គាល់ទៀតបាទដូច្នេះវាកលៈទេសៈវាតិចមែនតែនសំខាន់គឺចង់ក្រោយដោយសារស្ថានភាពនៅស្រុកខ្មែរយើងអញ្ចឹងយើងព្យាយាមណាស្វែងយល់ខ្លួនឯងឲ្យច្បាស់ថាយើងចង់ធ្វើអីហើយអាសាអានពីអាហ្នឹងអាសាសាវជាប៉ុណ្ណឹងហើយបើយើងតាំងចង់ធ្វើអាហ្នឹងមិនតែដល់ពេលយើងឈប់យើងមកបើកមកនេះពេលឈប់យើងធ្វើនេះមានន័យថាចង់ក្រោយអាហ្នឹងឯងតែយើងចង់បានមិនមែនអាមួយនេះទេណាបាទអញ្ចឹងជួនកាលគាត់ចង់មែនតែនតែគាត់ភ្លេចថាពេលគាត់ឈប់អាហ្នឹងហើយគាត់តែមើលដូចតែគាត់មិនចាប់អារម្មណ៍ទេតែគាត់ចង់បានតែពេលចង់ក្រោយគាត់ដាក់ចោលហើយគាត់ទៅអង្គុយលេងជាមើលអានេះមើលរហូតដល់ឆ្អិនដូចបាត់ដៃអូចង់សួរគាត់ដឹងទេតែសួរចង់ធ្វើអីចង់ធ្វើនេះគាត់ភ្លេចហ៎អ្នកណាក៏ដោយជោគជ័យទៅលើអីមួយគឺជោគជ័យដោយសារអារបស់ហ្នឹងគាត់ចូលចិត្តគាត់ស្រឡាញ់គាត់អត់ធុញគាត់សាវជ្រាវគាត់ស្វែងយល់រហូតដល់ដឹងដល់អត់ដឹងខ្លួនអាហ្នឹងហើយរបស់យើងចូលចិត្តយើងបាច់ដូរទៀតទេចឹងណាបាទបាទបាទអរគុណច្រើនបាទខ្ញុំមកឈ្មោះញ៉េបសាវឿនហើយកាលពីមុនខ្ញុំធ្លាប់ស្ដាប់លោកគ្រូសោមសម្បត្តិនៅគ្រូគួចមីងលីលោកគ្រូសោមសម្បត្តិគាត់ប្រាប់ថាធ្វើអីដែលអ្នកក្រមិនធ្វើហើយអ្នកមានមិនធ្វើឥឡូវខ្ញុំធ្វើអីធ្វើអីលាងម៉ូតូអឺលោកគ្រូខ្ញុំមុននឹងចង់សួរជាសំណួរខ្ញុំសូមលើកជាជបល់របស់ខ្ញុំបន្តិចប៉ុន្តែជា concept របស់ខ្ញុំគិតថាថ្ងៃក្រោយទៅខ្ញុំចង់ខ្លាចជាអ្នកមានណាហើយអ្នកមានខ្ញុំដឹងថាខាងអចលនៈទ្រព្យប៉ុន្តែរាល់ថ្ងៃខ្ញុំអត់មាន background ខាងនឹងហើយក៏ខ្ញុំអត់ធ្វើការខាងនឹងដែរខ្ញុំធ្លាប់ដាក់ពាក្យទៅ OMA ផ្នែកឡានកតធ្លាក់តែឥឡូវខ្ញុំបើកហាងលក់ម៉ូតូមួយនៅផ្សារដេប៉ូអញ្ចឹងខ្ញុំមានហាងលក់ម៉ូតូមួយអីទុបទល់បានមានហាងម៉ូតូតែឥឡូវខ្ញុំលាងម៉ូតូមួយទៀតប៉ុន្តែអ្វីដែលជាគំនិតរបស់ខ្ញុំអនាគតទៅមិនហ្នឹងទេអនាគតទៅគឺខ្ញុំចង់រកស៊ីខាងអាចលំនាក់ទ្របហើយប៉ុន្តែអាចជាជំហានដែលយើងទៅអចលនៈទ្រព្យហ្នឹងវាទៅបានឥឡូវខ្ញុំលក់ម៉ូតូហើយចេញពីលក់ម៉ូតូមកខ្ញុំទៅលក់គ្រឿងបន្លាស់ម៉ូតូហើយនឹងលាងម៉ូតូហ្នឹងប៉ុន្តែសួរថាតើក្តីសម័យខ្ញុំថ្ងៃណាទៅដល់ហើយថេលាងម៉ូតូហ្នឹងអត់ចំណេញទេគ្រូប្រាប់តោះបាទមួយខែក៏ខាតខ្ញុំទៅចាប់ដើមក្នុងខែហ្នឹងទេខ្ញុំស្រាប់លោកគ្រូសោមសម្បត្តិខែមុនខែហ្នឹងខ្ញុំចេញមកធ្វើហើយមួយខែខាតដល់ប្រហែល2000ជាងអាម៉ូតូនឹងប៉ុន្តែអញ្ចឹងខ្ញុំចង់ឲ្យលោកគ្រូធ្វើក៏
បងជាកញ្ញាដែលមានបទពិសោធន៍ជោគជ័យសូមជួយតម្រង់ទិសបើសិនជាយើងចង់ឲ្យទៅជាជោគជ័យតាមអ្វីដែលក្តីសម័យរបស់យើងតែយើងគួរធ្វើបែបណាដើម្បីឲ្យជោគជ័យទៅនោះហើយមួយទៀតលោកគ្រូខ្ញុំបញ្ជាក់លោកគ្រូតិចលោកគ្រូគួចមីលីថាចន្លោះពី20ដល់35ហ្នឹងมันគួរចេញរស់ស៊ីទេពីព្រោះយើងអត់តន់ស្គាល់កលុកកលៀតអីទាំងអស់ប៉ុន្តែខ្ញុំធ្លាប់ដាក់ពាក្យទៅធ្វើការអត់ជាប់អញ្ចឹងខ្ញុំអត់ទៅអីកើតទេបាទអរគុណច្រើនលោកគ្រូសូមចូលរួមជាមួយគាត់បន្តិចគាត់សួរថាគាត់លាងម៉ូតូរាល់ថ្ងៃលក់ម៉ូតូរាល់ថ្ងៃទៅអភិវឌ្ឍអចលនៈទ្រព្យបានអត់ហើយក្តីសម័យគាត់ហ្នឹងយ៉ាងម៉េចជើញលោកគ្រូបាទអឺសំណួរមួយខ្ញុំចង់ប្រាប់ចិត្តថាការរស់ស៊ីអឺយើងធ្វើអីខុសក៏ដោយជួនកាលអ្នកក្រូចអ្នកធ្វើអចលនៈទ្រព្យហ្នឹងទៅក្រូចមានលើអចលនៈទ្រព្យហ្នឹងដូចតែខ្លះគាត់រស់ស៊ីប៉ុន្តែសំលុយទៅតែងដីសំលុយទៅតែងដីទួយប៉ុណាក៏ដោយឲ្យតែកន្លែងល្អកុំឲ្យតែងដីកន្លែង speculate ណាគេថាថ្ងៃក្រោយដល់អភិវឌ្ឍអត់ទេតែងដីកន្លែងណាគេប្រជាជនពងប្រើអញ្ចឹងភាគច្រើនអារ៉ូស៊ីដែលថាគាត់ឆ្លាញ់ដីចុងក្រោយក៏មានជាអារ៉ូស៊ីដីលោកគប់ជាគេទៀតពួកគាត់សំបានគាត់តែងខ្ញុំមានបុគ្គលិកខ្ញុំច្រើនណាធ្វើគ្រូក្រាក់ខែតិចទួយតិចទួយដល់លើជួនកាលលក់មកក្តាំងដីសំសំធ្វើមហាសទ្ធីថ្ងៃមុនទៅជប់លៀងឡើងផ្ទះទៀតធំជាងផ្ទះខ្ញុំកណោបាទឧទាហរណ៍អញ្ចឹងណាហើយប៉ុន្តែក៏អត់មុតអត់ដំណួរទេព្រោះគាត់ចូលអញ្ចឹងមានថាមិនយើងចាំតើយើងតោស៊ីខាងដីបើយើងនេះដីទេទិញដីថ្ងៃក្រោយដល់ពេលដីវាឡើងថ្លៃគឺយើងលក់វិញយើងតែទិញអាដីជាងនឹងទៀតថ្ងៃក្រោយយើងសង់អាហ្នឹងជួលអាហ្នឹងយើងធ្វើអាហ្នឹងវាមានឱកាសច្រើនណាស់បាទហើយខ្ញុំនិយាយពី20ទៅ35ខ្ញុំនិយាយពីក្នុងយុវជនទេ15 25 35ហ្នឹងមិនមែនថាយើងចាំតែពេលហ្នឹងតែរោស៊ីទេគ្រាន់តែថាអ្នករោស៊ីចេញពេលហ្នឹងវាចាស់ទុំកំណត់អាត្រានៃការខ្សែទុនហ្នឹងវាតិចបាទអញ្ចឹងណាគេថាខ្សែទុនវាតិចដូចយើងនិយាយថាហើយអ្វីគឺពួកអ្នកមហាសេដ្ឋីទូទៅគេមានសិតតែ drop out បាទលោកគ្រូនៅរៀន Harvard ដឹងហើយ Berkeley ដឹងហើយអ្នក drop out ស្រុកគេ PhD drop out ចេញពី Yale អញ្ចឹងស្មើនឹង PhD យើង100ដងស្មើតោះលោកគ្រូបាទគេមិនមែនតែយើងរៀនថាពាក្យរៀន drop out នេះទេអញ្ចឹងអា drop out គេខុសគ្នាអញ្ចឹងតកតងអំពីរឿងការងារហ្នឹងសភាមិនជាប់ខ្ញុំរៀនប៉ែតនៅស្រុកគេប៉ែត3 10ឆ្នាំមិនចប់មិន6 7ឆ្នាំឯខុសគ្នាហើយចប់ហើយបើសិនចង់សាវជ្រាវយើងចូលទៅ postdoc ទៀតមានន័យថាសាវជ្រាវពី3ទៅ7ឆ្នាំទៀតដើម្បីចេញជាគេហៅថាអ្នកចេញផលិតអីមួយអស្ចារ្យហើយខ្ញុំចូលចិត្តខាងហ្នឹងពីដើមគាត់ឲ្យខ្ញុំដាក់ពាក្យអត់តិចជាង200កន្លែងទេបាទដាក់មក reject ដាក់មក reject គួយយំរហូតពួកដាក់ឡើងចូលដល់100ជាងអត់ទាន់បានទៀតប៉ុន្តែចុងក្រោយក្នុងរយៈ200 application មានបានមកកន្លែងពីរកន្លែងគឺសភាមួយកន្លែងនិយាយណាអញ្ចឹងមានថាការទទូចរបស់យើង never give up persistent no doesn't mean no yes does not mean does not always mean yes ចាំប៉ុណ្ណឹងបានបាទហើយមួយទៀតផងដែរបាទយើងត្រូវស៊ីក៏ដោយកុំ expect profit ឲ្យតែយើងគេហៅថាទូទាត់មកស្មើសិនពីព្រោះការរូស៊ីវាត្រូវការគេហៅថារយៈពេល3ឆ្នាំមិនគេហៅដឹងសខ្មៅបាទហើយបើពេលចំណេញគេរយៈពេល3ឆ្នាំទៅ5ឆ្នាំមកគេចាប់រំចាយ dividend ចំណេញដូច្នេះហើយការរូស៊ីយើងចាប់ពីទូចប៉ុន្តែឲ្យក្លឹមហើយកុំ expect ថាយើងនឹងចំណេញភ្លាមៗព្រោះការវិយោគទុន invest ត្រូវការដើមទុនច្រើនណាស់ប៉ុន្តែខ្ញុំចង់ប្រាប់បងប្អូនភាគច្រើនថាភាគច្រើនបើចង់រូស៊ីជោគជ័យដូចខ្ញុំនិយាយមួយលោកគ្រូមុនអញ្ចឹងរូស៊ីមុខលបណាដែលគេស៊ីហើយមិនចេះតលន់ហើយស៊ីមិនចេះអស់មួយបាទហើយយកពិចារណាមើលទៅស៊ីមិនចេះតលន់ហើយមិនចេះអស់មួយទៀតហើយស្រុកខ្មែរខ្វះអ្នកធ្វើនឹងច្រើនណាស់បាទហើយបើលោកគ្រូទៅធ្វើទាំងប៉ុន្តែគេមានហើយធ្វើខុសគេទៅបើថាគេធ្វើប៉េះអំពើចាំផ្លូវយើងដាក់លើតុកមកបើគេដាក់ជើងលើទៅដាក់ក្នុងហាងមកយើងធ្វើឲ្យមានគុណភាពហើយសេវាកម្មល្អបាទហើយសេវាកម្មល្អគាត់ទៅដល់គាត់មហាសែនត្រូអាហ្នឹងគេហៅថាសេវាកម្មអក្រក់វិញទេអញ្ចឹងណាបាទអញ្ចឹងចាំឲ្យច្បាស់គួយពិចារណាជំនាញណាខ្លះមុខរបរណាខ្លះដែលស៊ីមិនចេះតលាត់ហើយមិនចេះអស់ម៉ួយហើយនៅស្រុកខ្មែរយើងខ្វះច្រើនហ្មងបាទអរគុណច្រើនបាទសូមអរគុណជ្រាលជ្រៅចំពោះអង្គវាគ្មិនទាំង3
សូមអរគុណអ្នកដែលបានចូលរួមស្ដាប់ហើយអ្នកដែលបានចូលរួមឆ្លើយសំណួរសង្ឃឹមថាសំណួររបស់បងប្អូនលោកលោកស្រីនឹងបានឆ្លើយទោះបីជាមិនចំក៏ដោយក៏អាចជាគំនិតមួយពលឺមួយសម្រាប់ឲ្យបងប្អូនដោះស្រាយនៅក្នុងអាជីវកម្មឬក៏ការងារទៅថ្ងៃអនាគតជូនពរដល់អ្នកគ្នាសូមគ្រប់លៀបអ្នកបាទបាទសូមថ្លែងអរគុណដល់វាគ្មិនកិត្តិយសទាំង3រូបសូមអញ្ជើញនៅលើឆាកសិនខាងក្រុមការងារមានជូនដោយលោកគង់ចម្រើនរដ្ឋាប្រធានសមាគមផ្នែកជួរកម្ពុជា